ចឹងនិយាយថានៅក្នុងមេរៀនទី8នេះយើងបានរៀនអំពី present continuous tense ដូច្នេះនៅក្នុងអត្ថបទដែលយើងបានអាននិងបកប្រែបាញ់មិញនេះយើងឃើញឧទាហរណ៍ដែលវាបានបញ្ជាក់អំពីការបច្ចុប្បន្នកាលកំពុងបន្តហ្នឹងគឺដូចជានៅក្នុងប្រយោគទី2នេះយើងឃើញណាស់ to be staging គឺ are staging កំពុងស្នាក់នៅហើយប្រយោគបន្ទាប់ទៀតយើងឃើញ are standing អ្នកបម្រើកំពុងឈរអញ្ចឹងនឹងហើយជា present continuous ដែលយើងបានសិក្សាកាលពីថ្ងៃមុនបាទ sitting ឃើញទេ men and women are sitting at the table ចឹង sitting នេះគឺជាទម្រង់កំពុងបន្តដែរមួយទៀតគឺទម្រង់បដិសេធនេះ it is raining it isn't raining មិនកំពុងភ្លៀង The sun is shining អានេះទម្រង់ស្របវិញព្រះអាទិត្យកំពុងបញ្ចេញពន្លឺបញ្ចេញរស្មីហ្នឹងគឺហ្នឹងកំពុងប្រព្រឹត្តដែរ eating one woman is eating an ice អញ្ចឹងអាហ្នឹងក៏ជាទម្រង់កំពុងបន្តដែរទីមានទីដូចជាពាក្យ drinking នេះ some of the men are drinking coffee ឃើញទេបាទ One of the women is drinking a cup of tea. ចឹង កន្លែង នឹង ហើយ ដែល យើង បញ្ជាក់ អំពី កិរិយា សព្ទ ដែល ប្រើ នៅ ក្នុង ទម្រង់ កាល បច្ចុប្បន្ន កាល កំពុង បន្ត យើង បាន រៀន រួច មក ហើយ ចឹង ពេល ដែល យើង រៀន វេយ្យាករណ៍ ហើយ ដូច្នេះ វា ងាយ ស្រួល ពេល ដែល យើង អាន អត្ថបទ ទៅ យើង ជួប ប្រទេស យើង អត់ សូវ ចាំ បាច់ ឆ្ងល់ វា ច្រើន Within it, one of the men is smoking a cigarette. If one movie to be both or get just up smoke high time in, young pen and bright a compong chew. The band decided that the door be not in the door be get just up to be better not smoking cigarette. The bomb writing line, man compong chew, what I say. Okay, common compong puck. តែ ឬ ក៏ កាហ្វេ ដែរ នេះ មួយ ទៀត គឺ is that man eating a nice kisu tata បរោះ ម្នាក់ នោះ កំពុង តែ ញ៉ាំ ក្រែម មែន ទេ no he isn't នេះ គឺ ចម្លើយ បដិសេធ ទេ អត់ ទេ នេះ យើង មាន បន្ត ទៀត បាទ ហើយ យើង មើល មក កន្លែង នេះ ក៏ ដូច គ្នា ដែរ នេះ one out នេះ គឺ មួយ ក្នុង ចំណោម ប្រុស ក្មេង ប្រុស គឺ ថា មួយ ក្នុង ចំណោម ក្មេង ប្រុស ទាំង អស់ អញ្ចឹង យើង ត្រូវ ប្រែ ថា ក្មេង ប្រុស ម្នាក់ ក្នុង ចំណោម ក្មេង ប្រុស ទាំង អស់ កំពុង តែ ដើរ ទៅ កាន់ Okay នេះ កន្លែង នេះ ត្រីម្នាក់ one of the woman is speaking to the waiter គឺមានស្ត្រីម្នាក់នឹងកាត់កំពុងតែ និយាយ ទៅ កាន់ ឬ ក៏ និយាយ ជាមួយ speaking to នេះ ថា និយាយ ទៅ កាន់ ឬ ក៏ និយាយ ជាមួយ តែ បរោះ ម្នាក់ ក្នុង ចំណោម បរោះ ទាំង អស់ កំពុង តែ អាន កាសែត អញ្ចឹង បើ យើង បាន ឃើញ បែប នេះ គឺ បក ដូច ដូច គ្នា អញ្ចឹង one out some out យើង ក៏ មាន មួយ ចំនួន នេះ one out គឺ ម្នាក់ ឬ ក៏ មួយ ក្នុង ចំណោម ចំណែកពេលយើងបកឲ្យងាយស្រួលគឺ one of the woman is speaking to the waiter ស្ត្រី ម្នាក់ កំពុង តែ និយាយ ជាមួយ អ្នក បម្រើ ឬ ក៏ ស្ត្រី ម្នាក់ ក្នុង ចំណោម ស្ត្រី ទាំង អស់ នឹង កំពុង តែ និយាយ ទៅ កាន់ អ្នក បម្រើ ហើយ គឺ បក បែប នឹង ឯង គឺ ថា វា អត់ មាន អី មាន ការ លំបាក ទេ វា រៀន នេះ ដោយ សារ យើង បាន រៀន វេយ្យាករណ៍ រួច ហើយ ដូច្នេះ វា មាន ភាព ងាយ ស្រួល ដែរ Okay, chẳng những miền ở phần nằm